ព្រឹកឡើងព្រឹកព្រលាមទេជនគាត់ឲ្យតេស្តចំនួន5ដើមអញ្ចឹងនេះជាសូឡាផ្លូវផ្ទាំងធំបងប្អូនណាផ្ទាំងធំអឺផ្ទាំងខ្ពស់ផ្ទាំងវែងផ្ទាំងខ្មៅហើយអំពូលក៏ប្រភេទគុជដែលមាន lumen ខ្ពស់អាចនិយាយបានថាភ្លឺខ្លាំងណាអញ្ចឹងអឺគាត់ឲ្យយើងផុសនេះហ្នឹងគឺគាត់គាត់ជើងចាស់ហើយគាត់អឺធ្វើការតេស្ត5ដើមនេះសិនតម្រូវការគាត់លើសពី5ដើមហ្នឹងហើយប្រភេទនេះសូមបញ្ជាក់ជូនថាមានទាំងជើងអំពូលនេះអានេះជើងអំពូលហើយនិងជើងផ្ទាំងអញ្ចឹងនេះជើងជើងផ្ទាំងសូឡាគាត់ចឹងមកហើយនេះជើងជើងអំពូលសូឡាអ្វីដែលគាត់ត្រូវការភ្លឺខ្លាំងគឺយើងមានប្រភេទកោតនេះដែលទំចូលគាត់តែផុសនេះគឺគាត់វិជាតិចនៅពេលព្រឹកហ្នឹងតែម្ដងអញ្ចឹងគាត់ឲ្យតេស្តរួចរាល់ហើយទៅចាំចាំយកទៅឲ្យគាត់អញ្ចឹងយើងបានតេស្តហើយវាចូលថ្មបែបហ្នឹងថ្មចូលពេញហើយមកវាសិតតែពេញហើយទីតែទិញតែភ្លឺល្អអញ្ចឹងទៀតក្រុមការងារនឹងយកទៅជូនគាត់ដល់ទីតាំងសម្រាប់បងប្អូនដែលត្រូវការដងផ្លូវភ្លឺខ្លាំងអាចពិចារណាលើម៉ូតនេះក៏បានដែរហើយយើងមានម៉ូតផ្សេងៗជាច្រើនទៀតសម្រាប់ជាការជ្រើសរើសបងប្អូនអាចតំណត្រងមកយកមកយើងខ្ញុំបាន។